ដូច្នេះជនជាទីគោរពនៅថ្ងៃអង្គារទី25ខែមេសាឆ្នាំ2023ប្រធានាធិបតីនៃប្រទេសអាហ្វ្រិកខាងត្បូងបានប្រកាយដូចថារបបក្រុងនឹងដកខ្លួនចេញពីតុលាការអង្គក្រិតកម្មអន្តរជាតិដែលហៅកាត់ថា ICC បន្ទាប់ពីមានដីកាចាប់ខ្លួនលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីននេះគឺយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP លោកប្រធានាធិបតីសេរីរ៉លអារាម៉ាផូសាបាននិយាយកាលពីថ្ងៃអង្គារទី25ខែមេសាថាគណៈបក្សសភាជាតិអាហ្វ្រិកដែលកំពុងកាន់អំណាចរបស់លោកបានសម្ដែងថាអាហ្វ្រិកខាងត្បូងគួរតែដកខ្លួនចេញពីតុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC ដែលកាលពីខែមុនបានចេញដីកាចាប់ខ្លួនប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី25ខែមេសាឆ្នាំ2023 តុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC បានចេញដីកាចាប់ខ្លួនលោកពូទីនក្នុងខែមីនាដែលមានន័យថា ទីក្រុងព្រីតូរីយ៉ាដែលក្រុងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលនៅប្លុកប្រេស៊ីលរុស្ស៊ីឥណ្ឌាចិននិងអាហ្វ្រិកខាងត្បូងហៅកាត់ថាប្រីសនៅឆ្នាំនេះនឹងតម្រូវត្រូវចាប់ខ្លួនលោកពូទីននៅពេលមកដល់លោករាម៉ាផូសាបាននិយាយនៅក្នុងអំឡុងសន្និសីទសារព័ត៌មានមួយដែលរៀបចំឡើងជាមួយប្រធានាធិបតីហ្វាងឡុងលោកសៅលីនេនស្តោតដែលកំពុងបំពេញទស្សនកិច្ចនៅប្រទេសហ្វាងឡុងថាបាទគណៈបកកាន់អំណាចបានតតួជា ការសម្ដែងចិត្តថាវាជាការឆ្លាត់វ័យសម្រាប់អ្វ្រិកខាងត្បូងក្នុងការដកខ្លួនចេញពី ICC លោករាម៉ាផោសាបាននិយាយថាការសម្ដែងចិត្តនេះដែលបានធ្វើឡើងបន្ទាប់ពីកិច្ចប្រជុំច ong សប្តារបស់គណៈបកក្នុងមតិភិជ្ជរានដោយសារតែអ្វីដែលត្រូវបានគេមើលឃើញថាមានអំពើអយុត្តិធម៌របស់តុលាការចំពោះប្រទេសមួយចំនួនលោកបានមានប្រសាសន៍ថាយើងចង់ឲ្យបញ្ហានៃការប្រព្រឹត្តអយុត្តិធម៌ត្រូវបានពិភាក្សាឲ្យបានល្អ ប៉ុន្តែក្នុងពេលជាមួយគ្នានេះគណៈបកកណ្ដាលអំណាចបានសម្រេចចិត្តម្ដងទៀតថា គួរតែដកខ្លួនចេញគួរបញ្ជាក់ថាដែកការចាប់ខ្លួនលោកពូទីនធ្វើឡើងបន្ទាប់ពីមានការចោទប្រកាន់ថាវិមានក្រឹមឡាំងបាន ներ រទេសកុមារអ៊ុក្រែនដល់ខុសច្បាប់តាកតងនឹងថាតើអាហ្វ្រិកខាងត្បូងបានចាប់ខ្លួនលោកពូទីនឬយ៉ាងណានោះលោករាម៉ាផូសាបាននិយាយថាបញ្ហានេះកំពុងស្ថិតក្រោមការពិចារណាទោះជាយ៉ាងណាអគ្គលេខាធិការបកលោកហ្វិកីលអាំបាលូឡាបានប្រកាសមុននេះថាលោកពូទីនអាចមកប្រទេសនេះពេលណាក៏បានលោកអាំបាលូឡាបានប្រាប់សន្និសីទសារព័ត៌មានថា ដែលឡាយមួយថាតលាការអង្គក្រិតកម្មអន្តរជាតិនេះមិនបម្រើផលប្រយោជន៍របស់មនុស្សទាំងអស់នោះទេប៉ុន្តែសម្រាប់តែមនុស្សមួយចំនួនប៉ុណ្ណោះ